ចាសួស្ដីលោកគ្រូជូនលោកអរគុណណាសួស្ដីអរគុណស្រីស្រីហើយអើយស្រីតើអូនទៅណាសួស្ដីអរគុណសួស្ដីអ្នកប្រុងប្រឹងប្រៃក៏មកវាចាព្រឹងវៃក្រំតែសួរធម្មតាបងសួរក្នុងសំណងស្នេហាប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរថយចេញអ្នកអញ្ជើញថយចេញកុំឲ្យខ្ញុំដេញត្រៃលោកមកទេមិនថយប្របងស្រឡាញ់ទោះជាអូនដេញក៏មិនចេញដែរសូមនឹងអីក៏ខូចម្លេះទេអូនឃើញខូចមកដុំណាដែរសូមជួយកូនកែណាឲ្យបងស្រួលផងសូមជួយកូនកែឲ្យបានស្រួលផងដងខែរបែរប៉ោញខែធ្វើមិនដូចគឺមានតែបងបងខែរបែរប៉ោញខែហើយថែមខូចតែលើនួនអូនថ្ងៃនេះសូមដាក់តាមអូនផងអូនណាយសូមអាណិតនារីម្ដងមិនបានទេបងអូនលាចិនហើយមិនបានទេបងអូនលាចិនហើយស្ញាប់ទៅណាអូនកាប់បងផងបងឯងនេះខូចណាមិនខូចទេមកវាខ្លួនស្អាតទៀតណាស្ដីអរុនសួស្ដីស្រីហើយអើយស្រីតើអូនទៅណាសួស្ដីអរុនសួស្ដីអ្នកប្រុងប្រឹមប្រៃក៏មកវាចាព្រឹងវៃក្រំតែសួរធម្មតាបងសួរក្នុងសំណងស្នេហាប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរប៉ុណ្ណឹងជីវ៉ាប្រកាន់បងដែរថយចេញអ្នកអញ្ជើញថយចេញកុំឲ្យខ្ញុំដេញត្រៃលោកមកគេមិនថយប្របងស្រឡាញ់ទោះជាអូនដេញក៏មិនចេញដែរអូននឹងអីក៏ខូចម្លេះទេថាឃើញខូចមកដុំណាដែរសូមជួយកូនកែឲ្យបងស្រួលផងសូមជួយកូនកែណាឲ្យបានស្រួលផងខែរប៉ែរប៉ោញខែធ្វើមិនដូចគឺមានតែបងបងខែរប៉ែរប៉ោញខែហើយថែមខូចតែលើនួនអូនថ្ងៃនេះសូមដាក់តាមអូនផងអូនណាយសូមអាណិតនារីម្ដងមិនបានទេបងអូនលាចិនហើយមិនបានទេបងអូនលាចិនហើយបានទេបងអូនលាចិនណាប្រញាប់ទៅណាចាអរគុណច្រើនដៃគូ